ដីអាដាមនាយដាមស្នៃទេសរមត្រីជាប្រធានក្រុមការងារថ្នាក់ជាតិចុះជួយខេត្តសិនុអាដាមលោកជំទាវអស់លោកលោកស្រីថ្នាក់ដឹកនាំរដ្ឋបាលខេត្តស្រុកឃុំសង្កាត់ក៏ដូចជាសមាជិកសមាជិកានៃអង្គសន្និបាតទាំងមូលជាទីមេត្រីថ្ងៃនេះខ្ញុំពិតជាមានក្តីសប្បាយរីករាយដែលមានឱកាសបានចូលរួមបណ្ឌសន្និបាតបូកសរុបលទ្ធផលការងារប្រចាំឆ្នាំ2018និងលើកទិសដៅការងារប្រចាំឆ្នាំ2019ខ្ញុំសូមយកឱកាសនេះដើម្បីថ្លែងក្នុងនាមសម្តេចអគ្គមហាសេនាបតីជោនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានៅការកោតសរសើរនិងអរគុណចំពោះកិច្ចខិតខំប្រឹងប្រែងរបស់រដ្ឋបាលខេត្តព្រះសីហនុក៏ដូចជារដ្ឋបាលគ្រប់ថ្នាក់របស់ក្រមការងារថ្នាក់ជាតិចុះជួយខេត្តព្រះសីហនុដែលបានរួមសកម្មភាពការជាមួយគ្នាហើយសម្រេចបាននៅសមិទ្ធផលធំធំមួយចំនួនជាពិសេសបញ្ហាដែលតាក់ទងនឹងការគ្រប់គ្រងសុខសន្តិភាពស្ថិរភាពនិងការវិវត្តការលើកស្ទួយជីវភាពរស់នៅរបស់ប្រជាពលរដ្ឋបើទោះបីថាមកដល់ពេលនេះនៅមានបញ្ហាប្រឈមនៅមានចំណុចខ្វះខាតនៅមានការលំបាកខ្លះដែលជាដំណើរការធម្មតានៃការគ្រប់គ្រងរដ្ឋគ្រប់ព្រំដែនដីមួយជាកំណត់តែងតែមានបញ្ហានេះប៉ុន្តែអ្វីដែលយើងមោទនភាពត្រង់ថាយើងធ្វើឲ្យខេត្តព្រះសីហនុក្លាយទៅជាពលសេដ្ឋកិច្ចពិតប្រាកដពលទេសចរពិតប្រាកដដែលពីមុននេះគ្រាន់តែជាការសម្អាតសម័យជាការដាក់ចេញនៅគោលដៅប៉ុន្តែឥឡូវនេះគឺបានคล้ายជារូបរាងពិតប្រាកដដោយអ្វីដែលអាដាមយុនមីនអភិបាលនៃគណៈអភិបាលខេត្តព្រះសីហនុបានគូបញ្ជាក់មិញនេះខ្ញុំសង្ឃឹមជឿជាក់ថាអាដាមអស់លោកស្រីលោកជំទាវអស់លោកស្រីថ្នាក់ដឹកនាំរដ្ឋបាលគ្រប់ថ្នាក់ថ្នាក់ដឹកនាំមន្ទីរអង្គភាពជំនាញអ្នកពាក់ព័ន្ធទាំងអស់ក៏ដូចជាក្រុមការងារផ្នែកជាតិនឹងបន្តរួមគ្នាតទៅទៀតដើម្បីសម្រេចបានតាមទិសដៅដែលក្រសួងមហាផ្ទៃបានដាក់ចុះជាពិសេសគឺតាមអនុសាសន៍ដឹកនាំដ៏ពងពោះរបស់សម្តេចតេជោនាយករដ្ឋមន្ត្រីក្នុងឱកាសបិទសន្និបាតបូកសរុបការងារប្រចាំឆ្នាំ2018និងទិសដៅការងារឆ្នាំ2019នៅក្រសួងមហាផ្ទៃថ្មីៗកន្លងទៅនេះ
ហើយក៏ដូចជាទិសដៅការងាររបស់ខ្លួននៅទីនេះផងដែរអាដាមលោកជំទាវអរលោកលោកស្រីឆ្នាំ2018កន្លងទៅនេះក្នុងក្របខ័ណ្ឌទូតទាំងព្រះរាជាណាចក្រកម្ពុជារបស់យើងគឺក្រោមការដឹកនាំរបស់រាជរដ្ឋាភិបាលដែលមានសម្ដេចអគ្គមហាសេនាបតីជោជាប្រមុខយើងបានធ្វើឲ្យសម្ដេចនៅសមិទ្ធផលធំធំជាច្រើនជាពិសេសតកតងនឹងការពង្រឹងសុខសន្តិភាពស្ថិរភាពសន្តិសុខសណ្ដាប់ធ្នាប់ហើយនឹងការអភិវឌ្ឍសេដ្ឋកិច្ចសង្គមដែលមកទល់ពេលនេះយើងបានដឹងទៅអស់គ្នាហើយថាកំណើនសេដ្ឋកិច្ចប្រចាំឆ្នាំរបស់យើងបានឡើងដល់ 7.5% នេះជាមោទនភាពរបស់យើងទាំងអស់គ្នាហើយយើងសង្ឃឹមជឿជាក់ថាតាមកំណើនសេដ្ឋកិច្ចបែបនេះនឹងផ្ដល់ផលប្រយោជន៍ទៅដល់ប្រជាពលរដ្ឋមិនមែនផ្ដល់ផលប្រយោជន៍តែក្រុមមនុស្សមួយចំនួនណានោះទេគឺពិតជាផ្ដល់ផលប្រយោជន៍ដោយផ្ទាល់ដោយប្រយោលទៅដល់ប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានរបស់យើងជាមួយនឹងការឯកភាពគ្រប់គ្រងនៅទិសដៅការងារប្រចាំឆ្នាំ2018នឹងទិសដៅការងារ2019ក្នុងសន្និបាតនេះនៅទីនេះខ្ញុំសូមអនុញ្ញាតដើម្បីធ្វើការគូបញ្ជាក់នៅបញ្ហាមួយចំនួនដែលបញ្ហាទាំងឡាយនោះមានការពាក់ព័ន្ធដល់ខេត្តបសីនុរបស់យើងបញ្ហាជាបឋមតកតងនឹងការអភិវឌ្ឍខេត្តបសីនុយើងបានខិតខំប្រឹងប្រែងគ្រប់បែបយ៉ាងដើម្បីតស៊ូបញ្ចប់សង្គ្រាមកសាងសុខសន្តិភាពប៉ុន្តែបុព្វហេតុរបស់យើងគឺមិនត្រូវបញ្ចប់ត្រឹមប៉ុណ្្នឹងទេគឺត្រូវបន្តបេសកកម្មបុព្វហេតុរបស់យើងជាបន្តទៀតនោះគឺការអភិវឌ្ឍការកសាងប្រទេសជាតិលើកស្ទួយជីវភាពរស់នៅរបស់ប្រជាពលរដ្ឋដូច្នេះហើយបានជាយើងបានខិតខំប្រឹងប្រែងក្នុងការគៀងគរនៅធនធានថវិកាទាំងក្នុងនិងក្រៅប្រទេសទោះបីតាមរូបភាពណាក៏ដោយដែលសមស្របតាមច្បាប់ជាតិនិងអន្តរជាតិហើយដែលមានផលប្រយោជន៍ដល់ការអភិវឌ្ឍសេដ្ឋកិច្ចសង្គមកម្ពុជាយើងបានខិតខំគៀងគរដោយឡែកខេត្តបសីនុ
ក្រោមការគ្រប់គ្រងយ៉ាងមុតមមពីរាជរដ្ឋាភិបាលគឺយើងបានគៀងកោធនធាននៅធនធានទុនបានយ៉ាងច្រើនបើប្រៀបធៀបជាមួយនឹងបណ្ដាខេត្តផ្សេងផ្សេងគឺយើងបានគៀងកោទុនបានច្រើនជាងគេដោយសារកន្លែងនេះវាមានចំណុចពិសេសរបស់វានោះគឺជាតំបន់ឆ្នេរសមុទ្រដែលអាចនឹងបង្កលក្ខណៈងាយស្រួលដល់ការដឹកជញ្ជូនផងឬក៏អាចជាកន្លែងតាក់ទាញទេសចរពីក្រុងមជ្ឈដ្ឋានផងហើយដែលគេចាត់ទុកថាកម្ពុជាយើងពិសេសខេត្តព្រះសីហនុនេះគឺនៅមានបរិស្ថានល្អនៅមានខ្យល់បរិសុទ្ធខ្យល់ល្អដើម្បីដកដង្ហើមឆ្នេរក៏ល្អអញ្ចឹងហើយបានជាការវិនិយោគអ្នកវិនិយោគទាំងឡាយគឺសម្លឹងមកឃើញខេត្តព្រះសីហនុនេះជាខេត្តគោលដៅមួយដើម្បីនឹងដាក់ទុនវិនិយោគខ្ញុំគិតថាអ្វីវាមិនអាចនឹងដំណើរការទៅវិវត្តទៅដោយរលូនល្អអត់ខ្ចោះទេវាតែងតែមានមុខសកម្មនិងមុខអសកម្មអានេះជាមិនផុតទេជាមិនផុតប៉ុន្តែអ្វីដែលកំពុងដំណើរការសពថ្ងៃនេះបានន័យថាវាស្របទៅតាមគោលការណ៍គោលដៅគោលនយោបាយរបស់រាជរដ្ឋាភិបាលរបស់យើងឱកាសដែលយើងរងចាំជាយូរមកហើយវាបានមកដល់ឥឡូវនេះវានៅត្រង់ថាតើយើងត្រូវប្រើប្រាស់ឱកាសនេះយ៉ាងម៉េចដើម្បីមានផលប្រយោជន៍ហើយដើម្បីប្រជាពលរដ្ឋយើងទាំងរស់នៅខេត្តព្រះសីហនុពិសេសនៅក្នុងក្រុងព្រះសីហនុក៏ដូចជាប្រជាពលរដ្ឋយើងនៅក្នុងព្រះរាជាណាចក្រកម្ពុជាទទួលយកបានហើយអបអរសាទរបញ្ហាវានៅត្រង់ហ្នឹងឯងយើងអត់បន្ទោសថាអ្នកវិនិយោគជនជាតិនេះជនជាតិនោះដោយលើកដាក់បន្ទោសបង្អាប់ជនជាតិនេះជនជាតិនោះនោះទេបញ្ហាវាមិននៅត្រង់ហ្នឹងទេអ្នកដែលគេមកវិនិយោគនៅស្រុកខ្មែរត្រូវឋិតនៅក្រោមច្បាប់ខ្មែរច្បាប់នៃព្រះរាជាណាចក្រកម្ពុជាទៅចាំឲ្យច្បាស់បញ្ហានេះអ្នកវិនិយោគទោះបីអ្នកឯងមានលុយមានកាក់ប៉ុណ្ណាក៏ដោយក៏ប៉ុន្តែបើមកមិនគោរពច្បាប់ជាធរមានរបស់កម្ពុជាយើងបដិសេធបានយើងមិនទទួលបានមិនស្វាគមន៍បានប៉ុន្តែទៅមកវិញអ្នកវិនិយោគទាំងឡាយទោះបីមានទុនមិនច្រើនតែអាចធានាដល់ការវិនិយោគបានយើងស្វាគមន៍ដោយសារគេបានគោរពនៅច្បាប់ទម្លាប់លិខិតបទដ្ឋានដែលមានជាធរមាននៅក្នុងព្រះរាជាណាចក្រកម្ពុជានេះដែលខ្ញុំសូមយកឱកាសនេះដើម្បីរំលឹកជាការ
ផ្ដល់នៅការយល់ដឹងមួយផ្នែករបស់ខ្ញុំឬក៏ចំណាយតូចរបស់ខ្ញុំជូនដល់អាដាមលោកទីអលលោកស្រីពីព្រោះយើងដឹងស្រាប់ហើយគឺថាកម្ពុជាជាប្រទេសមួយដែលប្រកាន់យករបបប្រជាធិបតេយ្យសេរីពហុបក្សអញ្ចឹងប្រជាពលរដ្ឋលោកមានសិទ្ធិដើម្បីនឹងបញ្ចេញមតិមតិគ្រប់ត្រមតិមិនគ្រប់ត្រឬក៏អាចនិយាយថាមតិប្រឆាំងក៏បានអញ្ចឹងទេកាលណាលោកមើលឃើញថាវាមិនល្អលោកមានមតិថាវាមិនល្អហើយប្រឆាំងឬក៏វាអាចភ្ជាប់នឹងបញ្ហាដទៃទៀតទៅរឿងនយោបាយរឿងស្អីណាផ្សេងទៀតក៏អាចថាបានដែរអញ្ចឹងហើយបានថាចំណុចនេះជាឱកាសយើងដែលយើងកម្រដែលមានឱកាសឬក៏ថាមិនដែលមានឱកាសបែបនេះឥឡូវយើងមានឱកាសហើយតើយើងប្រើប្រាស់ឱកាសហ្នឹងបែបណាដើម្បីទទួលបានផលប្រយោជន៍ហើយធានាដល់ការអនុវត្តច្បាប់ទម្លាប់របស់កម្ពុជាដែលមានជាធរមាននេះផងបញ្ហានោះជាបញ្ហាសំខាន់មិនមែនដោយសារជនជាតិនេះជនជាតិនោះនោះទេជនជាតិណាក៏ដោយយើងអត់រើសអើងទេឲ្យតែមកវិនិយោគនៅកម្ពុជាយើងស្វាគមន៍លើវិស័យអីដែលមានផលប្រយោជន៍ហើយមិនមែនជាការមកលៀងលុយឬក៏ព្រឹត្តអំពើភេរវកម្មបង្កអសន្តិសុខផ្សេងផ្សេងដល់កម្ពុជាអានឹងអត់បានទេអត់បានទេជនជាតិណាក៏ដោយអញ្ចឹងមានបញ្ហាមិនមែនតែខេត្តបសីនុទេគឺការសម្រេចចិត្តអនុញ្ញាតឲ្យក្រុមហ៊ុនណាមួយវិនិយោគវាមានតកតងដល់ក្រសួងស្ថាប័នសមត្ថកិច្ចនៅថ្នាក់ជាតិបាទជួនអីក្រមប្រសាអភិវឌ្ឍកម្ពុជាជួនអីក្រសួងស្ថាប័នខ្លះដែលបានដែលមានសិទ្ធិសម្រេចនៅវិទ្យាតងក្រសួងស្ថាប័នឬក៏ក្រមប្រសាអភិវឌ្ឍកម្ពុជានោះផងដែរពីព្រោះថានៅពេលដែលគេដាក់ពាក្យដើម្បីសុំវិនិយោគក្រមប្រសាអភិវឌ្ឍកម្ពុជាឬក្រសួងសមត្ថកិច្ចណាមួយពិនិត្យដែរពិនិត្យបញ្ហាហ្នឹងតើក្រុមហ៊ុនហ្នឹងត្រឹមត្រូវឬមិនត្រឹមត្រូវមានលុយកាក់ប៉ិតប្រកបឬមិនប៉ិតលុយនោះវាជាលុយដែលខ្មៅឬមួយក៏លុយត្រឹមត្រូវតាមច្បាប់ណាហើយគួរតែផ្ដល់ព័ត៌មានឬក៏បានការចូលរួមកម្រិតណាមួយពីខេត្តបើថាមិនបានចូលរួមក៏ហើយចុះក៏ប៉ុន្តែគឺថាផ្ដល់ព័ត៌មានឲ្យខេត្តបានដឹងអំពីសាវតាជាតិរបស់ក្រុមហ៊ុនឬក៏បុគ្គលអ្នកដឹកនាំក្រុមហ៊ុនអីទាំងអស់នោះមកអានឹងប្រហែលជាអាចជួយបញ្ហាមួយផ្នែកដែរប៉ុន្តែបើសិនណាទម្លាក់មកហើយមកដល់ខេត្តនេះខេត្តក៏មិនដឹងងើអញ្ចឹងទៅឬហើយមិនបានស្រាវជ្រាវប្រវត្តិឲ្យថែមទៀតឲ្យខាងលើបញ្ជូនមកហើយដូច្នេះត្រូវតែទទួលហើយទៅស្វាគមន៍ប៉ុន្តែមានបញ្ហាវាអាចថាយើងបន្ទោសគ្នាក៏បានវាមានវាអាចចឹង
ចឹងហើយបញ្ហានេះវាទាមទារឲ្យមានរបៀបបបធ្វើការមួយជាក្រុមដែរការប៉ុណ្ណេះវាមានសមត្ថកិច្ចណាដែលត្រូវសម្រេចក៏ប៉ុន្តែมันអាចថាมันបានពិនិត្យគ្រប់ជ្រុងជ្រោយហើយចេះតែបញ្ជូនមកទេជូនមកទេហើយខាងក្រុមក៏ដូចគ្នាដែរចាំបាច់ត្រូវទាមទារឲ្យដឹងពីប្រវត្តិបាទច្បាស់លាស់បាទដើម្បីឲ្យមានភាពត្រឹមត្រូវខ្ញុំជឿថាឧទាហរណ៍ថាក្រុមហ៊ុនចិនមិនរដ្ឋាភិបាលចិនគ្រប់គ្រងឲ្យក្រុមហ៊ុនអាក្រក់មកវិនិយោគនៅស្រុកខ្មែរនេះខ្ញុំជឿច្បាស់ណាស់ថាអញ្ចឹងព្រោះចឹងហើយបានកន្លងទៅនេះយើងបានរកឃើញករណីមិនប្រក្រតីហើយយើងបានចាប់បញ្ជូនច្រើនណាស់ពំជាង600នាក់ត្រឡប់ទៅចិនវិញអាហ្នឹងគឺថាទេសចរដែរក៏ប៉ុន្តែទេសចរមិនត្រឹមត្រូវមកដល់បំផ្លាញសន្តិសុខស្រុកខ្មែរបំផ្លាញសន្តិសុខស្រុកខ្មែរដូច្នេះយើងមិនអាចនឹងຕົកពួកនឹងបានទេត្រូវតែបដិញ្ញចេញអាហ្នឹងគឺថាជាការអនុវត្តច្បាប់មិនមែនថាអូឲ្យតែមាននយោបាយឲ្យតែមាននយោបាយឬឲ្យតែទេសចរមកស្វាគមន៍ដៃ2ដៃ3ប៉ុណ្ណឹងមិនដឹងថាស្អីនេះជាបញ្ហាដល់ទីបំផុតទៅគឺថាដល់មានរឿងយើងនឹងក៏មានរឿងដែរអាហ្នឹងវាទៅអញ្ចឹងទៀតតើតោងនឹងបញ្ហានេះវាមានរឿងច្រើនមកវាការវិនិយោគនឹងការសាងសង់នៅសំណង់ផ្សេងផ្សេងដែលយើងត្រូវគិតទៅតាមបទឋានដើម្បីធានាដល់គុណភាពសំណង់អីអានោះរឿងផ្សេងហើយប្រហែលជាក្រសួងសមត្ថកិច្ចជាអ្នកដែលត្រួតពិនិត្យបញ្ហានេះប៉ុន្តែខេត្តយើងក៏ដោយសារថាយើងនៅនឹងកន្លែងនេះដូច្នេះយើងក៏មានភារកិច្ចចូលរួមចំណែកក្នុងរឿងនឹងដែរប៉ុន្តែម្យ៉ាងទៀតថាបរិស្ថានវាតកតងនឹងបរិស្ថានឥឡូវសន្តាគមមួយមួយមាន20ជាន់30ជាន់នឹងអាទឹកសំណល់នឹងទៅណាការសំណល់នឹងបញ្ជូនទៅណាតែមិញនេះគឺរបាយការណ៍របស់អភិបាលខេត្តបានលើកឡើងហើយអំពីការរៀបចំចម្រោះអាងចម្រោះឬអំសិនដើម្បីច្រោះទឹកអីដើម្បីមុននឹងបញ្ចូលទៅសមុទ្រប៉ិនពីមុននេះគឺថាប្រហែលជាអត់មានចម្រោះអីទេហើយក៏ប្រហែលជាមិនគ្រប់គ្រាន់ទេពីព្រោះទំហំនៃការវត្តទៅមុខនេះបើសន្ទុះវានៅអញ្ចឹងវាកាន់តែច្រើនទៀតអញ្ចឹងហើយការគិតគូរអំពីផែនការមេគម្រោងធំមួយដើម្បីចម្រោះទឹកនេះគឺជាការចាំបាច់ខ្ញុំធ្លាប់បាននិយាយហើយជាមួយនឹងក្រសួងសាធារណការពាន់ហើយខ្ញុំក៏បានចាប់អារម្មណ៍មុនគេរឿងនេះចាប់អារម្មណ៍មុនគេតាំងពីចាប់ដើមដំបូងខ្ញុំស្ដាប់អុកញ៉ាមួយតែគាត់អត់មានសំណូមពរខ្ញុំទេគាត់និយាយទេគាត់និយាយថាពងសោមមានបញ្ហាបញ្ហាអីបញ្ហាទឹកខ្វក់នោះមួយបញ្ហាប្រជាពលរដ្ឋបានផលប្រយោជន៍ទៅក៏សុបាយអ្នកមិនបានទៅក៏អត់សុបាយ
ខ្ញុំថាយោបល់ហ្នឹងម្យ៉ាងដែរខ្ញុំមកឲ្យបញ្ជូនក្រុមការងារមួយមកសិក្សាហ្នឹងមកសិក្សាមើលត្រឡប់ទៅរាយការណ៍វិញពីព្រោះមកសិក្សាហ្នឹងមិនមែនជួបតែចៅហ្វាយខេត្តទេជួបតែមន្ត្រីយើងទេជួបទាំងប្រជាពលរដ្ឋសាមញ្ញអ្នកលក់ដូរសាមញ្ញថែមទៀតបងរួចហើយបានយកទៅរាយការណ៍មកទៅរាយការណ៍ខ្ញុំគឺឃើញអញ្ចឹងមែនដល់ឃើញអញ្ចឹងខ្ញុំក៏សុំយោបល់សំណាក់នាយករដ្ឋមន្ត្រីដើម្បីនឹងកោះប្រជុំអន្តរក្រសួងហើយបានធ្វើរបាយការណ៍មួយទៅលោកដោយសុំឲ្យក្រសួងនីមួយនីមួយនេះគឺបំពេញតួនាទីភារកិច្ចរបស់ខ្លួនបានល្អតាមជំនាញនោះដល់យើងមិនបង្កើតយន្តការណាថ្មីទេគឺប្រើប្រាស់យន្តការដែលមានស្រាប់ក្រសួងរបស់ខ្លួនដែលមានស្រាប់ហ្នឹងមកធ្វើមកឧទាហរណ៍ថាតកតងនឹងកិច្ចការសន្តិសុខសណ្ដាប់ធ្នាប់អគ្គស្នងការនគរបាលក្រសួងមហាផ្ទៃដែលរហូតមកទល់ពេលនេះដូចជាមានក្រុមប្រចាំការនៅនេះឡើយទេហើយតកតងនឹងបញ្ហាបរិស្ថានបញ្ហាទំនាស់ដីធ្លីឧទាហរណ៍អញ្ចឹងអាហ្នឹងគឺក៏បញ្ជូនមន្ត្រីមកប៉ុន្តែអត់ទាន់មានទេនៅពេលនោះអត់ទាន់មានទេមែនទែនគឺថាដល់ពេលមានបញ្ហាច្រើនហើយបានមានការចាប់អារម្មណ៍ទាំងអស់គ្នាហើយខ្ញុំបានបង្កើតក្រុមមួយមានខាងរដ្ឋបាលផងមានខាងសន្តិសុខនគរបាលនេះផងក្រុមនេះមកមិនមែនធ្វើកិច្ចការជំនួសឬសម្រាប់ជំនួសរដ្ឋបាលខេត្តទេគឺមកគ្រប់គ្រងជួយគ្រប់គ្រងដល់រដ្ឋបាលខេត្តពីព្រោះដោយបានបញ្ជាក់ហើយនៅក្នុងរបាយការណ៍របស់រំយុនមីនមិញថាបញ្ហាធនធានមនុស្សជាបញ្ហាអញ្ចឹងយើងមកគ្រប់គ្រងជួយផ្ដល់ជាប្រឹក្សាយោបល់សម្រាប់បញ្ហាផ្សេងៗដែលកើតឡើងនៅខេត្តពិសីនោះនេះតែឥឡូវនេះគឺមានដូចឯកឧត្តមអ៊ុតសំអនអតីតអភិបាលខេត្តកំពង់ធំគាត់ក៏ធ្លាប់ជួបបញ្ហានឹងច្រើនដែរនៅកំពង់ធំរឿងព្រៃឡង់ព្រៃអីដោះស្រាយដីធ្លីអីច្រើនហ្នឹងហើយនឹងសហការីមួយចំនួនទាំងខាងអន្តរប្រវេសខាងនគរបាលកិច្ចស្នងការនគរបាលអន្តរប្រវេសក៏មានដែរតាមដឹងគឺទៅនឹងបញ្ចប់ការស្រង់គោលដៅស្រង់គោលដៅគូដៅជួនបតិស្នាក់នៅកន្លែងណាខ្លះអីកន្លែងណាខ្លះអញ្ចឹងវាតកតងច្រើនណាស់អញ្ចឹងឥឡូវវាមានតែយើងប្រែខ្លាយឱកាសនឹងទេឱកាសនឹងទេដើម្បីធ្វើម៉េចឲ្យវាបំរើសំណុំពរដែលយើងចង់បាននោះនំពរចង់បានស្អីគឺចង់បានការអភិវឌ្ឍខេត្តពិសេសនោះអភិវឌ្ឍខេត្តសនុកាលណាខេត្តសនុអភិវឌ្ឍទៅវាមានចំណូលច្រើនតាមរយៈការសាងសង់រមណីយដ្ឋានសន្តាគារផ្ទះសំណាក់ភោជនីយដ្ឋានជាដើមលក្ខណៈទៅយើងរដ្ឋយើងក៏បានចំណូលតាមនឹងតាមរយៈពន្ធដារអីហ្នឹងទៅអាហ្នឹងដែលគោលដៅរបស់យើងចង់បានសំណូមពរដែលយើងចង់បានប៉ុន្តែយើងក៏មិនពឹងផ្អែកទៅលើថាគិតតែសំណូមពរមួយយ៉ាងនោះទេគឺធានានិរន្តរភាពធានាបរិស្ថានធានាភាពត្រឹមត្រូវតាមច្បាប់ជាធរមានរបស់កម្ពុជាបាទសំណូមពរ2ហ្នឹងត្រូវធ្វើក្នុងពេលតែមួយ
អានមេធានីនេះជាបញ្ហាដែលខ្ញុំសូមធ្វើការគូបញ្ជាក់បញ្ហាទី2តាក់ទងនឹងរឿងដីធ្លីតំណោះដីធ្លីកំពង់សោមមិនមែនទើបតែមានពេលនេះទេពីមុនក៏មានដែរតែវាមិនសូវស្រួចស្រាលប្រហែលដោយសារដីវាមិនសូវឡើងថ្លៃដល់តែមានការវិនិយោគមកច្រើនយ៉ាងទៅតដើមគ្នាកាន់កាប់តដើមគ្នាធ្វើម្ចាស់ហើយវាបោកថែមនឹងអ្នកធ្វើអន្តរាគមពីក្រោយហើយអ្នកអន្តរាគមមិនសូវតូចប៉ុន្មានទេពីព្រោះហ៊ានអន្តរាគមវាតល់តែខ្លាំងតិចបើមិនខ្លាំងអន្តរាគមមិនបានទេខ្ញុំយកឱកាសនេះសូមអង្វរកហើយអំពាវនាវដល់អស់លោកទាំងឡាយដែលចូលចិត្តប្រើអវបធរអន្តរាគមមិនឈប់ដកខ្លួនចេញបើមិនអញ្ចឹងគឺវាយខេតធ្វើមិនបានទេរដ្ឋបាលខេតធ្វើមិនបានទេងាកប៉ះនេះងាកប៉ះនោះចឹងសូមអង្វរកថាដកខ្លួនចេញដកខ្លួនចេញព្រោះតែប្រើវប្បធម៌អន្តរាគមន៍មកហើយគឺពិបាកនឹងរយុទ្ធធរឃើញណាពិបាកនឹងរយុទ្ធធរឃើញណាបើរយុទ្ធធរមិនឃើញបញ្ហាកាន់ធំទៀតចាំមើលចំណុចវាមាន2ទី1មន្ត្រីយើងខ្លះនៅថ្នាក់ក្រោមចេះតែសញ្ញេអង្គុយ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 ឲ្យគេកាន់កាប់ដីជួនអីជាន់2នាក់3នាក់4នាក់ដីម្ដុំហ្នឹងដល់ហើយឆ្លោះគ្នាហ្នឹងមិនសាទៅហើយទៅដោះស្រាយដោះអីមានមិនមែនអត់ទេបែបហ្នឹងទេខ្ញុំគិតថាបើសិនជាអ្នកដែលថាទៅរំលោភទាំងកំរោលហ្មងអត់មានស្អីហ្មងខ្ញុំថាមិនពិបាកទេអានោះមិនពិបាកទេក៏ប៉ុន្តែណោះមានបញ្ហាអញ្ចឹងបញ្ហាត្រង់ថាវាមានกระดาษស្នាមអីមួយមិនមែនគាត់ថាទៅសភាសភាគាត់ទៅបញ្ជូនមកឲ្យសមាជិកណានោះឲ្យចាត់ទុកអានោះជានេះទេអានឹងធម្មតាទេអូម៉ានថាបញ្ជូនទៅដល់ខ្ញុំខ្ញុំក៏មិនដឹងថាដំណើរដើមតោងរឿងយ៉ាងម៉េចសម្រាប់វាអត់បានទេទៅទៅបញ្ជូនមកឲ្យសមាជិកណាមួយដែលដឹងរឿងនឹងដើម្បីស្រាវជ្រាវលើកយោបល់បាទឥឡូវនេះមានគណៈកម្មការជាតិដោះស្រាយដំណោះដីធ្លីមានក្រសួងដែនដីនគរូបកម្មពីមុនគឺអាដាមប៊ិនឈិនតែឥឡូវនេះអាដាមជាសភារាគាត់ធ្វើទាំងពីរនឹងរដ្ឋមន្ត្រីបានយន្តរីរដ្ឋមន្ត្រីក្រសួងដែនដីនគរូបកម្មផងហើយនឹងប្រធានប្រធានអាជ្ញាធរជាតិដោះស្រាយដំណោះដីធ្លីនឹងផងបាទអញ្ចឹងកន្លែងចូលឯមានអីគឺថាទៅប្តឹងទៅរាយការណ៍ទៅគាត់ដើម្បីដោះស្រាយប៉ុន្តែតែបញ្ហាខ្ញុំគិតថាវាពិបាកទី1គឺថាបើកាលណាមានកណ្ដាស់តាមជាន់គ្នាអានឹងលំបាកមួយតាមពិសោធន៍ដែលខ្ញុំធ្លាប់ដឹងទី2មានការអន្តរាគមន៍ឲ្យអន្តរាគមន៍ដូចខ្ញុំបានបញ្ជាក់មិនមែនអ្នកខ្សត់ខ្សោយអ្នកខ្សត់ខ្សោយចង់និយាយថា
អ្នកអត់លុយអត់កាក់ឬក៏អ្នកអត់អំណាចនោះទេអញ្ចឹងសូមអង្វរកថាកុំឲ្យមានរឿងហ្នឹងតែមានរឿងហ្នឹងអត់បានដោះមិនចេញទេហើយបើដោះចេញក៏វាជួនអីវាសទៅជាខ្មៅវាបាត់ភាពយុត្តិធម៌អាទៅហ្នឹងតែបាត់ភាពយុត្តិធម៌ហើយសូមកុំភ្លេចថាវាគេទទួលយកបានដល់គេទទួលយកបានការទៀមទាការតវ៉ានេះវាវានៅតែបន្តទៀតវានៅបន្តទៀតអានឹងបញ្ហាអញ្ចឹងដូច្នេះហើយសូមថាទាំងអស់គ្នានេះខ្ញុំមិននិយាយសម្ដៅទៅសន្និបាតនឹងទេពីព្រោះមានអ្នកពាក់ព័ន្ធផ្សេងទៀតដែលមិនមែននៅខេត្តបរសៀននោះជួនអីនៅរតនគិរីនោះជួនអីនៅព្រះវិហារនោះជួនអីនៅឧត្តមមានជ័យនោះលូតមកពាក់ព័ន្ធនឹងដែរជួនអីនៅភ្នំពេញលូតមកពាក់ព័ន្ធនឹងដែរឲ្យតែគេទៅពឹងទៅហើយតើអញ្ចឹងតង់កំរោលទៅហើយណាអានឹងហើយតែបញ្ហាតែបញ្ហាហើយខ្ញុំថាបើសិនជាអត់មានអន្តរាគមន៍បែបហ្នឹងខេត្តហ្នឹងមានសមត្ថកិច្ចដោះស្រាយមិនអត់ទេមិនមែនអត់ទេមានសមត្ថកិច្ចដោះស្រាយមានគេថាមានអ្វីណែមានណែសមត្ថភាពដើម្បីដោះស្រាយតែវាក៏មានដែរករណីខ្លះខែនខ្លួនឯងនឹងក៏ធ្វើខុសដែរអែមចេះទៀតក៏ធ្វើខុសដែរណាអញ្ចឹងធ្វើអីក៏ដោយឥឡូវនេះយើងតោងយកច្បាប់មកជាមូលដ្ឋានបាទយកច្បាប់ជាមូលដ្ឋានហើយដោះស្រាយបញ្ហានេះខ្ញុំរំលឹកហើយរំលឹកទៀតថាធ្វើម៉េចឲ្យមានភាពយុត្តិធម៌បើអត់យុត្តិធម៌ទេគឺយើងកសាងសង្គមមិនបានល្អទេបានល្អទេហើយអ្នកណាអ្នកធ្វើអាហ្នឹងឥឡូវច្បាប់យើងមានអស់ហើយគឺយើងទាំងអស់គ្នាអ្នកធ្វើអ្នកពាក់ព័ន្ធទាំងឡាយហ្នឹងអ្នកធ្វើរឿងហ្នឹងមិនមែនអាងថៃមេប៉ូលីសឬក៏ពាក់ផ្កាយប្រមាណយោធាឬក៏បាលឬមួយ PM ឬក៏អាងថាធ្វើអភិបាលរងឬមួយក៏ខេត្តឬក៏ស្រុកឧទាហរណ៍អញ្ចឹងទៅប្រើអំណាចដោយរំលោភអត់បានទេអត់បានទេប្រើអំណាចដោយរំលោភមិនបានទេគឺត្រូវតែប្រើអំណាចទៅតាមច្បាប់ទម្លាប់តាមច្បាប់ទម្លាប់ឲ្យបានត្រឹមត្រូវហើយអំពាវនាវដោយទទូចនិងអង្វរខថាសុំអ្នកដែលពាក់ព័ន្ធកុំដឹងតើដឹងហើយកុំថាគេមិនដឹងដឹងតើវាមានអ្នកខ្លះមិនអន្តរាគមទេប៉ុន្តែយករមងហ្នឹងដឹងតើខ្ញុំដឹងមិនអស់ទេប៉ុន្តែក៏ដឹងខ្លះដែរយករមងហ្នឹងទៅធ្វើអញ្ចឹងអញ្ចឹងអីអានឹងម៉ែយើងចៃឲ្យវាណាមកនោះឲ្យយើងចៃវាណាមកតណ្ហឹងឯងដែលយើងត្រូវមើលឃើញបញ្ហាហ្នឹងត្រូវមើលឃើញបញ្ហាហ្នឹងតប្រជាជនគាត់ត្រូវការគាត់ដីមកសង់ផ្ទះដីមកប្រកបការផល
យើងថាគ្មានទេអត់មានទេប៉ុន្តែខ្លះមានអំណាចទៅយកហ្មងយកប្រមាណខ្ញុំមិនដឹងទេអាចច្រើនរឿងវាអញ្ចឹងនេះហើយបញ្ហាដែលខ្ញុំចង់បំលែងតែខ្ញុំមិនថាណាទេហើយក៏មិននិយាយនឹងដើម្បីតែក្នុងគោលដៅណាមួយផលប្រយោជន៍ក្រុមបព្វពួកណាមួយខ្ញុំអត់ទេខ្ញុំនិយាយការពៀផលប្រយោជន៍រដ្ឋការពៀផលប្រយោជន៍ជាតិការពៀផលប្រយោជន៍ប្រជាជនបាទខ្ញុំអត់និយាយករណីមួយមួយទេបើនិយាយជារួមអញ្ចឹងចង់និយាយថាយើងត្រូវមានទស្សនៈអញ្ចឹងក្នុងការដោះស្រាយបញ្ហាមិនក៏ដោយទៅយុទ្ធរឿងមួយដែលខ្ញុំនិយាយឲ្យនៅក្រសួងមហាផ្ទៃខ្ញុំនិយាយដែររឿងមួយដែលយើងត្រូវការពារបានឲ្យខាត់តាណាមួយដីរដ្ឋដែលយើងកំណត់អត់បានទេហ្នឹងដាច់ខាត់ទៅការពារបានឧទាហរណ៍ថាតំបន់រក្សាទឹកដើម្បីប្រើប្រាស់ខេត្តពិសនុអាហ្នឹងគឺត្រូវតែការពារដាច់ខាត់ហើយក៏សូមអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋកុំប៉ះពាល់ព្រោះអាហ្នឹងវាផលប្រយោជន៍រួមទាំងអស់គ្នាផលប្រយោជន៍រួមទាំងអស់គ្នាតែអត់ប្រភពទឹកនឹងប្រើប្រាស់ខេត្តពិសនុនោះអាចទៅមុខបានទេនេះបញ្ហាទី2បញ្ហាទី3មិនដឹងមានទេនៅនេះមានផ្អើលារឿងឆ្កែខំឈួតទេឆ្កែឈួតខំទេមានទេអត់មានទេអញ្ចឹងស្រួលហើយអញ្ចឹងអបអសាទរបើកន្លែងខ្លះអត់ទាន់អីផងអូមិនទាន់អីផងឆ្កែវាមិនទាន់ខំផងប៉ុននាំព្រះផ្អើលពេញទឹកពេញដីទៅចាក់ថ្នាំចាក់បាក់សាំងការពារនោះអុយមិនសមខ្ញុំទៅបាត់ដំបងអាមន្ទីរពេទ្យនោះគ្នាទទួលបានមួយថ្ងៃទៅ200ទេដល់គាត់ទៅ500មួយថ្ងៃវាអត់មានអាបាក់សាំងនឹងចាក់ហើយចាក់វាមិនទាន់ទៅទៀតអើអានឹងវាការប៉ັດទៅទី1ធ្វើម៉េចកុំឲ្យឆ្កែនឹងវាខំហើយបើឆ្កែខំហើយបានទៅចាក់មិនមែនថាឆ្កែមិនទាន់ខំទៅចាក់ដល់ធានទេវាមិនដឹងត្រូវតាមអីក្បួនពេទ្យអត់ទេមិនទាន់វាមិនទាន់ខំផងនាំទៅចាក់អញ្ចឹងដល់ពេលអ្នកខំមែនទែនទៅរកថ្នាំមកចាក់មានណាទេបើអស់ហើយអីបើថាខំហើយទៅចាក់អានឹងវាត្រឹមត្រូវហើយប៉ណ្ណធ្វើមិនក៏មកវាខំហើយដល់ខំហើយបើឆ្កែរងវាឈួតអានឹងអ្នកដែលនៅក្បែរនឹងក៏មកឆ្លងព្រោះនឹងឆ្លងបាទអញ្ចឹងបើរឿងនេះវាមិនរឿងអីធំដុំទេសំខាន់ថាកុំឲ្យឆ្កែវាខំតែប៉ុណ្ណឹងទៅវាមិនដែលមានឆ្កែណាឈួតពេញទៅស្រុកដើរទៅខំទេបាទឥឡូវនឹងដល់ថាអញ្ចឹងទៅហាងសាច់ឆ្កែដូចឡើងថ្លៃហាងសាច់ឆ្កែឡើងថ្លៃទៅដល់ចាប់ឆ្កែអើទៅគេអបអរសាទរឯងអត់មានល្អទេរឿងទី3ខ្ញុំចង់និយាយពីរឿងទី3ទី4បាទនិយាយពីរឿងដែលកំណែតម្រង់វិមជ្ឈការវិសមជ្ឈការរឿងនេះរឿង
សំខាន់ណាស់របស់យើងហើយដែលតាមគោលការណ៍យើងថាឆ្នាំ2019 2020 នេះគឺយើងត្រូវតែផ្ទេរមុខងារធនធានឲ្យថ្នាក់ក្រោមជាតិនឹងឲ្យអស់តាមផែនការជាតិ10ឆ្នាំ2009 2019បើឥឡូវយើងពង្រៀមមួយឆ្នាំ2020គឺត្រូវអនុវត្តឲ្យបាននៅកិច្ចការ4ជាអន្តរភាពទី1គឺការបង្កើនការផ្ទេរមុខងារនិងធនធានបាទទៅឲ្យរដ្ឋបាលថ្នាក់ក្រោមជាតិទី2គឺការផ្ទេរមន្ត្រីបុគ្គលិកក្រសួងមហាផ្ទៃជាង 6,000 នាក់ទៅជាមន្ត្រីបុគ្គលិករដ្ឋបាលថ្នាក់ក្រោមជាតិបានធ្វើហើយខ្ញុំបានចុះលេខាហើយអស់ហើយបាទផ្ទេរឲ្យគ្រប់ខេត្តអស់ហើយមន្ត្រីនឹងគឺមន្ត្រីនៅនឹងសាលាខេត្តទេហើយដែលបើកវាវត្តបើកអីនឹងគឺនៅនឹងខេត្តទេពីមុនមកនេះប៉ុន្តែការតែងតាំងអីនោះគឺវាចំណុះទៅលើក្រសួងឥឡូវនេះផ្ទេរមកទាំងអស់បានឯណាផ្ទេរទាំងសិទ្ធទាំងមនុស្សនឹងទេមនុស្សនឹងហើយផ្ទេរសិទ្ធតែងតាំងតែអីនឹងទាំងអស់មកឲ្យខេត្តមកខេត្តហើយក្រសួងស្ថាប័នដទៃទៀតក៏នឹងខិតខំផ្ទេរដូចគ្នាយ៉ាងដែរកាលណាផ្ទេរមុខងារធនធានមកវាត្រូវផ្ទេរមនុស្សមកដែរទី3កែតម្រង់ការគ្រប់គ្រងនៅថ្នាក់ស្រុកហើយក្រុងអានឹងដោយសារថាកន្លងទៅហាក់ដូចយើងបោះបង់ចោលក្រុងនិងស្រុកនឹងយើងមិនសូវប្រើយើងមិនសូវផ្ដល់ការយកចិត្តទុកដាក់ក្រសួងស្ថាប័នមួយមួយប៉ិនមែនតែមានខ្សែបណ្ដោយអញ្ចឹងពីលើមកឧទាហរណ៍ថាកសិកម្មឬក៏សាធារណការឬក៏កិច្ចការនារីឬមួយស្អីយើងជាដើមឡាក់នឹងឡាក់បើមានតែត្រឹមខេត្តទេទៅដល់ស្រុកនឹងគឺថារប៉េះរប៉ោះទេច្បាយស្រុកមិនអញ្ចឹងឯងលោកអបាលស្រុកមកដែរអញ្ចឹងមែនទេហ្នឹងហើយមានរប៉េះរប៉ោះរប៉ោះរកអីជួយការងារឲ្យរដ្ឋបាលស្រុកនឹងមិនបានដុំកភូនទេអញ្ចឹងឥឡូវយើងមានគោលការណ៍ច្បាច់បញ្ចូលគ្នាការឡៃមួយចំនួនដែលមុខងារប្រហាក់ប្រហែលថាបែបគ្នាណាឲ្យចូលជាមួយគ្នាទៅមួយការឡៃអញ្ចឹងឧទាហរណ៍ថាឥឡូវណែកសិកម្មអភិវឌ្ឍជនបទធនធានទឹកឧទាហរណ៍នេះ3នេះគឺចូលគ្នាទៅមួយការឡៃនឹងអីសុខាភិបាលគេមានច្បាស់របស់គេអប់រំគេមានច្បាស់របស់គេយើងຕົកអញ្ចឹងហើយផ្នែកអីទៀតក៏ដូចគ្នាដែរយើងបានគិតអានឹងបានគិតនឹងហើយហើយខាងមុខឆាប់ឆាប់នេះគណៈកម្មការជាតិកំណែតម្រង់វិមជ្ឈការវិសាមជ្ឈការនឹងប្រជុំសម្រេចបាទហើយខិតខំអនុវត្តនៅឆ្នាំ2000ចុង2019នឹង
2020តទៅដើម្បីឲ្យស្រុកនឹងគឺថាគាត់មានលទ្ធភាពឲ្យស្រុកនោះវារឹងការពិតទៅយើងធ្វើពីឆ្នាំ79មកវាត្រូវហើយក៏ប៉ុន្តែដល់មកសមរណកម្មបោះឆ្នោតហើយនេះនាំគ្នាបោះបង់ចោល79យើងធ្វើត្រូវទាំងអស់ឥឡូវយើងធ្វើប្រៀបដូចជាធ្វើសារឡើងវិញដូចពី79មកតាវាអត់មានអីខុសទេណៃនៅពេលនោះស្រុកមិនធម្មតាទេស្រុកខេត្តក៏ដូចគ្នាចឹងដែរប៉ុន្តែដល់ពេលចម្រោះមកយើងរៀបចំទៅរបៀបគ្រប់គ្រងរដ្ឋបាលយើងផ្សេងទៅបានយើងឃើញថាអត់ស្រួលទេបើຕົងអញ្ចឹងយើងបានចាប់ផ្ដើមសិក្សាហើយរៀបចំច្បាប់គ្រប់គ្រងរដ្ឋបាលឃុំសង្កាត់ច្បាប់គ្រប់គ្រងរដ្ឋបាលក្រុងស្រុកខណ្ឌរាជធានីខេត្តនេះហើយចាប់ផ្ដើមផ្ទេរអំណាចទៅអីមកឥឡូវលើកនេះវាអត់មានប្រែប្រួលទេអាហ្នឹងគឺថាខ្ញុំគិតថាអ្នកដឹកនាំណាឡើងក្រោយមកក៏ដូចគ្នាដែររក្សារបបរដ្ឋបាលយើងអាចទៅមានកែតម្រង់តិចតួចប៉ុន្តែវាតម្រង់នឹងតម្រង់ចង់និយាយថាគឺការផ្ទេរអំណាចមកឲ្យរដ្ឋបាលថ្នាក់ក្រោមជាតិហើយកិច្ចការទី4គឺយើងខិតខំរៀបចំដើម្បីនឹងទេធនធានរ៉ៃវត្ថុសម្រាប់អភិវឌ្ឍរដ្ឋបាលឃុំសង្កាត់បាទបើន័យថាយើងបានគិតគូរដើម្បីបង្កើនថវិកាអភិវឌ្ឍបាទហើយរឿងប្រាក់ខែអាហ្នឹងគឺរឿងមួយផ្សេងទេវាវត្តអីឬមួយផ្សេងជួនអីមួយឆ្នាំយើងឡើងម្ដងឬក៏2ឆ្នាំឡើងម្ដងប៉ុន្តែថវិកាដើម្បីយកទៅអភិវឌ្ឍនេះយើងនឹងបង្កើនខ្ញុំបានជម្រាបជូនហើយនៅសន្និបាតពីម្សិលមិញខ្ញុំក៏បានជម្រាបជូនដែរដែលចុងក្រោយនេះគឺថាគាត់មានថវិការហូតទៅដល់100,000នៅឆ្នាំ2023នឹងគឺសម្រាប់គាត់អនុវត្តនៅគម្រោងខ្នាតតូចតូចតូចនៅក្នុងឃុំរបស់គាត់ហ្នឹងនៅឃុំរបស់គាត់ហ្នឹងហើយបើសិនណាជាសេដ្ឋកិច្ចយើងវាឡើងជាងនឹងទៀតអាចមិនមែនត្រឹមតែ100,000ទេវាឡើងដល់120,000ឬ130,000នោះតាមការចាត់ស្ដាយឬផ្ទុយមកវិញសេដ្ឋកិច្ចយើងវាមិនឡើងវាអាចនឹងថយចុះដែរអានឹងវាអញ្ចឹងប៉ុន្តែយើងបញ្ញាធ្វើបញ្ហានេះអញ្ចឹងរឿងនេះបញ្ហាសំខាន់នៅថងណាដើម្បីធានាប្រសិទ្ធភាពដល់កំណែតម្រង់វិមជ្ឈការវិសាមជ្ឈការបញ្ហាសំខាន់គឺថាទី1ការផ្ទេរហ្នឹងឯងផ្ទេរសិទ្ធិអំណាចបាទទី2ផ្ទេរលុយកាក់មកឲ្យប៉ុន្តែបញ្ហាធនធានមនុស្សគឺជាបញ្ហាបាទដែលយើងខិតខំមកនោះបដោះបដាធនធានមនុស្សដើម្បីប្រើសិទ្ធិហ្នឹងឲ្យចាយលុយហ្នឹងឲ្យត្រឹមត្រូវអូទៅធ្វើកណីភាពជាមួយនឹងប្រជាពលរដ្ឋកណីភាពជាមួយនឹងរដ្ឋាភិបាលបាទអញ្ចឹងបើសិនណាជាយើងទាលុយទាអំណាចតើដល់បានលុយបានអំណាចមកយើងធ្វើបង្កើតអាហ្នឹងក៏អន្តរាយដែរដូចគ្នាអញ្ចឹងហើយការរៀបចំនេះ
គឺចាំបាច់ទៅផ្ដល់អន្តរភាពទៅលើការបដិបត្តិធនធានមនុស្សយើងខ្ញុំនឹងស្វាស្វែងរកដៃគូឲ្យបានច្រើនទៀតតកតងនឹងបញ្ហានឹងតកតងបញ្ហានឹងបានតកតងបញ្ហាបដិបត្តិធនធានមនុស្សទី5តកតងនឹងច្រកចេញចូលតែមួយច្រកចេញចូលតែមួយវាជាវិធីសាស្ត្រផ្ដល់សេវាជូនប្រជាពលរដ្ឋមួយប្រកបដោយប្រសិទ្ធភាពដំណាភាពឆាប់រហ័សអញ្ចឹងយើងធ្វើបញ្ហានេះបានមួយចំនួនហើយគ្រប់រាជធានីខេត្តសិទ្ធិមានច្រកចេញចូលទៅមួយអញ្ចឹងគាត់សម្រេចក្នុងសិទ្ធិអំណាចដែលច្បាប់បានកំណត់ឲ្យគាត់ឯនៅថ្នាក់ក្រុងស្រុកខណ្ឌយើងទើបតែបាន52ទេឆ្នាំនេះ2019យើងកំពុងសិក្សាដើម្បីបង្កើនដល់ទៅ30ជាងទៀតជាង30ច្រកចេញចូលទៅមួយថែមទៀតអញ្ចឹងទាំងអស់ទៅជាង80ប្រហែលជា100ជាងឯងបើគិតទាំងខេត្តក្រុងផងរាជធានីខេត្តផងក្រុងស្រុកខណ្ឌផងវាជាង100ឯងឥឡូវស្រុកយើងមានប្រមាណស្រុកយើងស្រុកក្រុងទូទាំងប្រទេសវាមានលេខមូលថា200ឯងខ្ញុំមិនចាំលេខជុំ200 203គេដែរ203អញ្ចឹងគឺថាយើងនឹងខិតខំធ្វើបញ្ហានេះពីព្រោះវាយើងឃើញថាជារបៀបធ្វើការមួយដែលមានប្រសិទ្ធភាពជាងគេទី1វាមានតម្លាភាពបានន័យថាអត់មានក្រោមតុកអីណាញ៉ៃញ៉ៃទេមុននឹងបានសូម្បីតែលិខិតនៃអត្តសញ្ញាណប័ណ្ណអត្តសញ្ញាណប័ណ្ណហ្នឹងហើយនឹងលិខិតអត្រានគរដ្ឋានប័ណ្ណស្នាក់នៅសភើគ្រួសារអីហ្នឹងគឺក៏នឹងធ្វើនៅច្រកចេញចូលជាមួយនឹងដូចគ្នាហើយប៉ាសពតក៏ដូចគ្នាមានលទ្ធភាពអាចធ្វើបានយើងធ្វើនៅនោះដូចគ្នាអានោះប្រជាជនគាត់អញ្ជើញទៅតែមួយកន្លែងគឺបានកន្លែងហើយដឹងពេលាជាវៀងថាគាត់ដាក់ទៅមួយខែពីរខែបីខែមិនដឹងថានៅឯណានៅណីជួនអីគាត់នៅខេត្តឯនោះចង់បានប៉ាសពតមួយតម្រាំចុះឡើងនឹងគឺថាខ្នាមួយគាត់គ្មានសុហ៊ីអីផងអីផងអានេះហើយដែលជាបញ្ហាលំបាកយើងទៅមើលឃើញបញ្ហាដូចនេះទៅបកកលក្ខណៈងាយស្រួលមិនដើម្បីគាត់ងាយទទួលបានសេវាហ្នឹងអញ្ចឹងយើងខំអាហ្នឹងគឺខំអាហ្នឹងខំដោះស្រាយហ្នឹងអញ្ចឹងហើយសូមឲ្យបន្តយកចិត្តទុកដាក់ដើម្បីនឹងបង្កើតច្រកចេញចូលទៅមួយនៅកំពង់សោមអមថាឥឡូវឃុំសង្កាត់ណាមួយដែលមានលទ្ធភាពបង្កើតច្រកចេញចូលបានយើងបង្កើតមិនចាំបាច់ដល់ស្រុកទេតែកាលណាយើងឲ្យសិតទៅដល់ឃុំនឹងស្អីខ្លះសម្រាប់ស្អីខ្លះគាត់ដាក់ច្រកចេញចូលទៅមួយនៅសាលាឃុំរបស់គាត់ហ្នឹងមិនបាញ់នៅណាផ្សេងប្រមូលមនុស្សមកប៉ុន្តែគាត់វាអត់មានមនុស្សច្រើនទេមានស្មៀននោះដូចច្រកចេញចូលទៅមួយដែរអញ្ចឹងយើងខិតខំឲ្យសុំឲ្យមានការគ្រប់គ្រងបញ្ហានេះទន្ទឹមនេះ
យើងក៏មានការឡៃមួយទៀតគេហៅការយឡៃប្រជាពលរដ្ឋការឡៃប្រជាពលរដ្ឋហ្នឹងវានៅក្បែរនឹងការឡៃច្រកចេញចូលទៅមួយដើម្បីអីគឺជាការឡៃដែលទទួលពាក្យបណ្ដឹងភាពមិនប្រក្រតីនៃការផ្ដល់សេវានៅតាមច្រកចេញចូលតែមួយនោះអញ្ចឹងគាត់មិនពេញចិត្តគាត់មកប្តឹងតវ៉ាប្តឹងតវ៉ានេះរបៀបធ្វើគណនីភាពជាមួយប្រជាពលរដ្ឋធ្វើម៉េចឲ្យមានតម្លាភាពឆាប់រហ័សហើយនឹងដោះស្រាយបញ្ហាខាងផ្នែកអីរបស់ប្រជាពលរដ្ឋអញ្ចឹងយើងក៏ត្រូវតែទៅថាទៅយកចិត្តទុកដាក់ដើម្បីបដោះបដាបដោះបដាអានឹងគឺអគ្គរដ្ឋបាលហើយជាមួយនឹងលេខាធិការឋានកោជោអបហើយក៏មានដៃគូអភិវឌ្ឍអាលម៉ង់គឺក៏នឹងតែបន្តជួយយើងបញ្ហានឹងដែរដើម្បីនឹងបដោះបដាធនធានមនុស្សតកតងនឹងការឡៃច្រកចេញជាមូលតកតងតែមួយតកតងនឹងការឡៃជាបរិបរតអញ្ចឹងសូមមេត្តាចូលរួមគ្រប់គ្រងបញ្ហានេះវាព្រោះវាជាបញ្ហាល្អសម្រាប់ប្រជាពលរដ្ឋយើងបញ្ហាបង្ក្រាបគ្រឿងញៀនបាទបញ្ហាក្រៅគ្រឿងញៀនវាជាភារកិច្ចរបស់យើងសំខាន់ណាស់ក្នុងការការពារសុខុមាលភាពរបស់ប្រជាពលរដ្ឋការពារសុខុមាលភាពសង្គមរបស់យើងហើយមិនត្រូវមើលស្រាលទេខ្ញុំបារម្ភខ្លាចថាយើងបើច្បាប់គ្រឿងញៀនយើងមានហើយប្រមាណទៅជាប់ទោសប្រមាណអីប្រមាណជាប់ទោសប្រមាណតែវាក៏អត់មានប្រហារជីវិតទេបើប្រទេសខ្លះគាត់ណាប្រមាណខំនេះគឺព្យួរខតែយើងជួនអីចាប់បាន50គីឡូ10គីឡូយើងមិនដូចថាមិនសូវឲ្យតម្លៃបញ្ហានេះវាទៀមទាពីព្រោះគោលការណ៍គោលនយោបាយរបស់រដ្ឋាភិបាលមានអស់ហើយក្នុងនោះភូមិគុំមានសវត្ថិភាពក៏ចែកអំពីបញ្ហានឹងដែរអញ្ចឹងឯងសូមមេត្តាយកចិត្តទុកដាក់អនុវត្តតាមយល់ហើយត្រូវបោសសម្អាតឲ្យអស់ក្នុងពេលដែលយើងតាក់ទាញការវិនិយោគនឹងកុំឲ្យថាអីទៅចោលមកមកបំពេញមកមកខេត្តបាស៊ីនោះដើម្បីជួបគ្រឹះញៀនណែកុំឲ្យវាទៅអញ្ចឹងណាដើម្បីសុបាយនឹងជួបគ្រឹះញៀនសុបាយនឹងការ៉ាអូខេអាការ៉ាអូខេអត់អីទេក៏ប៉ុន្តែកុំឲ្យវាលាយជាមួយអានោះអញ្ចឹងបោសសម្អាតឲ្យអស់អានឹងធ្វើទៅអត់ខុសទេហើយកុំចាំបាច់ថាងតើឡើយមានការណែនាំបញ្ជាមកអត់ទេតែឃើញហើយទៅដោះស្រាយមកអត់ខុសពីមុនវាមានច្បាប់ហើយមានច្បាប់ហើយហើយរឿងនឹងដូចគ្នាដែររឿងនឹងដូចគ្នាកុំឲ្យមានអ្នកអន្តរាគមមានអ្នកកាងនៅពីក្រោយ
ព្រោះយើងត្រូវស្ដាប់មតិប្រជាពលរដ្ឋទៅយកចិត្តប្រជាពលរដ្ឋភាគច្រើនយើងមិនត្រូវទៅយកចិត្តមនុស្សម្នាក់ពីរមកក្រុមណាដែលខិលខូចរោស៊ីគ្រឿងញៀនទៅកាងអានឹងយើងមិនហ៊ានធ្វើអានឹងអត់បានទេបានន័យថាយើងហាក់ដូចជាយើងមិនស្មោះត្រង់នឹងប្រជាពលរដ្ឋយើងមិនស្មោះត្រង់នឹងប្រជាពលរដ្ឋយើងករណីនៅភ្នំពេញយើងធ្វើមកករណីនេះមិនបានស្ដីធ្វើឲ្យឈប់ទេប៉ុន្តែដែលខមមិនមកអូចង់ធ្វើនេះទៀតស្អែកធ្វើនោះក៏តែចង់និយាយរបៀបអញ្ចឹងធ្វើចូលយកនេះប៉ុន្តែវាមានពេលវេលាជំនាញរបស់វាវាត្រូវគិតខ្ញុំបានណែនាំរំលឹកឲ្យថាសូមឲ្យមានការចូលរួមគ្រប់គ្រងនឹងចូលរួមទាំងអស់គ្នាសមត្ថកិច្ចតែម្នាក់ឯងធ្វើទៅមិនបានទេប៉ុន្តែចូលរួមតាមលក្ខណៈជាក់ស្ដែងអ្វីដែលអាចធ្វើបានឥឡូវឧទាហរណ៍ថាគាត់គ្រប់គ្រងកន្លែងក្លឹបកំសាន្តមួយបាទហើយគាត់មកដើម្បីប្រាប់ធ្វើចុះកិច្ចសន្យាចូលរួមជាមួយសមាជិកក្នុងការរុករាំងខ្ទប់បង្ការឬក៏បក្រាបបទល្មើសគ្រឿងញៀនមិនឲ្យប្រើប្រាស់នៅក្នុងរោងកសាលរបស់គាត់អានោះឲ្យរួចឲ្យគាត់ត្រូវគោរពកិច្ចសន្យាតែមិនគោរពកិច្ចសន្យាការពិតទេមិនចាំបាច់ឲ្យមានកិច្ចសន្យាក៏ខុសដែរពីព្រោះនៅក្នុងអញ្ញាប័នគេឲ្យទៅនោះគេអត់បានអនុញ្ញាតឲ្យប្រើប្រាស់គ្នាទេឬក៏គេអាចដាក់ថែមផងថាត្រូវធ្វើតាមច្បាប់ទម្លាប់មិនប្រើគ្រឿងញៀនមិនប្រើអីអាចគេដាក់អញ្ចឹងទៅទៀតអញ្ចឹងយើងមិនបាច់ចុះកិច្ចសន្យាផ្សេងទៀតក៏សឹងតែបានដែរក៏ប៉ុន្តែយើងថាយើងធ្វើឲ្យទន់ភ្លន់តិចទៅហៅមកចុះកិច្ចសន្យាតែមិនព្រមគោរពកិច្ចសន្យាទៀតធ្វើម៉េចឥឡូវធ្វើម៉េចឥឡូវឲ្យធ្វើម៉េចហើយកាលណាយើងមិនប្រក្រាមយើងមិនដោះស្រាយយើងធ្វើកណីភាពជាមួយប្រជាពលរដ្ឋយើងហ្មងជាពលរដ្ឋភាគច្រើននោះយ៉ាងម៉េចហើយអនាគតរបស់យុវជនយើងយ៉ាងម៉េចសង្គមយើងយ៉ាងម៉េចទៅមុខកុំទុកស្ថានភាពដល់ជ្រុលត្រួតត្រាលែងបានហើយបាននាំគ្នាធ្វើចុះធ្វើឡើងឥឡូវអូម៉ារនៅហ្វីលីពីនយើងឃើញណាឥឡូវរៀងធូរទេមកពីមុនមកអត់ទេឯណាក៏ថ្ងៃជ័យគាត់ដែរឥឡូវគាត់ធ្វើទៅទីអស់ប្រមាណ 2,000 3,000 នាក់ហ្នឹងទេកុំទុកដល់អញ្ចឹងកុំទុកដល់អញ្ចឹងនាំនេះធ្វើហើយក៏កុំទុកដូចនៅថៃណាថាសិង្ហគាត់ធ្វើអស់ប្រមាណ 2,000 នាក់ដែររឿងមិនអញ្ចឹងយើងគឺថាយើងគ្រប់គ្រងសភាពការស្រុកយើងកុំឲ្យបញ្ហាគ្រឿងញៀននឹងវាដល់ថ្នាក់នោះទៅធ្វើពីតូចទៅហើយដាច់ខាតទៅប្រក្រតីបានតាមច្បាប់តាមច្បាប់បើទោះបីថាយើងគ្មានទោសប្រហារជីវិតទេក្នុងច្បាប់យើងក៏ប៉ុន្តែយើងក៏មានច្បាប់ថាចែងថាគ្រឿងញៀនចាប់ពីបានទៅគឺថាគុកមកជីវិតហ្មងអត់មានលើកលែងទោសបាទអានឹងច្បាប់យើងអញ្ចឹងដោយសារវាប្រវត្តិសាស្ត្រជូរចត់របស់យើង
រឿងសម្រាប់រង្គៀលអីទៅបានយើងមិនដាក់ច្បាប់បញ្ហាជីវិតហ្នឹងដល់វារៀលដាល់បញ្ហាទាំងអស់ហ្នឹងបើសិនណាជាវាអត់មានបញ្ហាហ្នឹងយើងអាចដាក់ដូចប្រទេសដទៃយើងចាប់ប្រមាណទៅបញ្ហាជីវិតហ្មងតែវាអត់មានទេអាហ្នឹងគឺច្បាប់យើងសពថ្ងៃមានតែដាក់ផ្គុំមកជីវិតយើងអណិតណាស់អណិតកូនចៅប្រជាពលរដ្ឋយើងហើយឮថាមាននិស្សិតម្នាក់នោះគ្នាអត់ដឹងអីទេរៀនថ្នាក់ទី3ហ្នឹងហើយគាត់មិនសូវជាដើរលេងដើរអីទេតែយប់ហ្នឹងដូចណាពួកម៉ាក់នោះហៅទៅងំងមួយទៅហើយដល់ទៅចំសមត្ថកិច្ចមកដល់ល្មមមកដល់ព្រមនេះឬណាត់ចឹងហ្នឹងមានដឹងខ្យល់អីហើយក៏ពិនិត្យចុះឡានទៅឮថាពួកនោះគេលេងឲ្យទៅផ្ទះវិញហើយអប់រំទៅផ្ទះវិញហើយគ្នាអត់ដឹងខ្យល់អានេះយើងទទួលស្គាល់អញ្ចឹងហើយខ្ញុំជឿថានៅកម្ពុជានឹងបន្តពីម្ពិញនឹងប្រហែលកំពុងសោមហើយប្រហែលកំពុងសោមហើយហើយអាចនឹងសៀមរាបទៀតទី3ឬទី2បន្តពីហ្នឹងអាហ្នឹងក៏ទៅមើលកន្លែងហ្នឹងចឹងហើយទៅធ្វើទៀតហើយសមត្ថកិច្ចយើងកុំលោកលន់ហើយបើសមត្ថកិច្ចលោកលន់អាហ្នឹងដោះសមត្ថកិច្ចនឹងចេញសិនបានធ្វើបានបើមិនដោះទេធ្វើមិនបានទេបញ្ហាអីក៏ដោយតែកាលណាសមត្ថកិច្ចយើងគឺថាបលែបឡំក្នុងរឿងនឹងហើយអានឹងអត់បានទេត្រូវដោះហើយអីមិញឯមិញឯអាដាមយុនមានថាម៉េចសម្ដេចតែជួលោកថាម៉េចលោកមានប្រសាសន៍ថាម៉េចងូតទឹកដោះក្អែលឆ្លុះកញ្ចក់មួយទឹកដកអែលឆ្លុះបញ្ចក់ជាបាលវាកាត់វា5ប៉ុន្តែកុំឲ្យដល់អាទី5ហ្នឹងត្រឹមអាទី4ហ្នឹងកុំឲ្យដល់អាទី5មិនទាន់ណាបើដឹងខ្លួនឬថាកុំឲ្យដល់ទី5នេះកុំនិយាយថាដូចថាគោលការណ៍ដឹកនាំរបស់ប្រមុខរដ្ឋាភិបាលយើងទៅឲ្យតម្លៃបានវាមានប្រសិទ្ធភាពបើថាអត់ឲ្យតម្លៃទេវាអត់ប្រសិទ្ធភាពទេហ្នឹងហើយអត់ប្រសិទ្ធភាពទេអានឹងចឹងចឹងទេគឺថាខ្ញុំជាការអំពាវនាវផងជាការក្រើនរំលឹកផងដល់អាជ្ញាធរខេត្តព្រះសីហនុអ្នកពាក់ព័ន្ធទាំងឡាយហើយក៏ដូចជាបងប្អូនប្រជាពលរដ្ឋសូមមេត្តាចូលរួមប្រយុទ្ធប្រឆាំងគ្រឿងញៀននឹងឲ្យបានដាច់ខាតក្នុងពេលដែលយើងកំពុងតែស្វាគមន៍ភ្ញៀវទេសចរហើយភ្ញៀវទេសចរហ្នឹងក៏យើងត្រូវតែពិនិត្យដែរហើយមករកស៊ីគ្រឿងញៀនគឺដាក់ក្នុងជីខ្មៅមកកណោអាដាមគៀតចន្ទរិទ្ធអគ្គបន្តវិញហើយបានធ្វើចប់ឲ្យសម្រងសេតិអញ្ចឹងចប់ហើយហើយឥឡូវហ្នឹងយើងក៏តង់តែពិនិត្យព្រោះធម្មតាទេអានឹងគឺអនុវត្តយើងទៅស្រុកណាក៏គេត្រួតពិនិត្យជាងដែរត្រួតពិនិត្យជាងដែរប្រើប្រាស់គ្រឿងញៀននឹងគឺថាក៏មានទោសអញ្ចឹងយើងពៀននេះឲ្យម្ចាស់សន្តាគារនោះសហការជាមួយយើងទៀតសហការតាំងពីការផ្ដល់ព័ត៌មានមកភ្ញៀវណា
ដេកនៅនឹងថាគេខ្ញុំអីខ្ញុំនឹងប្រហែលអ្នកអីប្រហែលអ្នកអត់ទេគឺថាត្រូវតែមានព័ត៌មាននឹងបាទត្រូវមានព័ត៌មាននឹងអញ្ចឹងឲ្យមានកិច្ចសហការនឹងបញ្ហាទី6តកតងនឹងការគ្រប់គ្រងសភាពការបញ្ហានេះគឺខ្ញុំចង់និយាយពីការគ្រប់គ្រងសុខសន្តិភាពស្ថិរភាពនឹងការអភិវឌ្ឍបញ្ហានេះជាបញ្ហាគន្លឹះមូលហេតុអីបានខ្ញុំលើកបញ្ហានេះដោយសារថាវាមានអ្នកដែលប៉ុនប៉ងបំផ្លាញសុខសន្តិភាពស្ថិរភាពបាទបំផ្លាញសុខសន្តិភាពស្ថិរភាពហើយខ្ញុំមិនបាញ់និយាយឋានៈណាទេអង្គសន្តិបាលយើងមុខតែដឹងហើយមានក្រុមមួយព្រោះឥឡូវយើងមិនចង់ចេញឈ្មោះនរណាទេក្រុមមួយចង់ត្រឡប់មកស្រុកប៉ុន្តែត្រឡប់មកមិនមែនដើម្បីប្រគួតប្រជែងបោះឆ្នោតទេអីណាមកធ្វើបកប្រឆាំងតាមគោលការណ៍នៃលទ្ធិប្រជាធិបតេយ្យទេមកដើម្បីកលុកសភាពការឲ្យបឹកបោច្បងច្បល់ឃើញទេហើយដល់កាលណាសភាពការបបោកច្បងច្បល់ហើយឱកាសយើងដែលកំពុងតែមាននឹងវាបាត់អស់ហើយធ្វើអីវាមិនកើតទេដូច្នេះយើងត្រូវតែរួមគ្នាដើម្បីនឹងទប់ស្កាត់នៅការប៉ុនប៉ងណាមួយដែលនាំឲ្យស្រុកទេសមានភាពបឹកបោកអានេះគឺថាទៅច្បាស់ទៅអស់គ្នាអញ្ចឹងនេះជារឿងសំខាន់ណាស់ទី7បញ្ហាចរាចរណ៍ចរាចរណ៍ខេត្តសៀមរាបក៏ជាគោលដៅមួយដែលគ្រោះថ្នាក់ច្រើនដែរអត់មានអីទេហ្នឹងគឺថារឿងធម្មតាដែលយើងធ្លាប់ធ្វើទេមានតែការអប់រំនិងការអនុវត្តច្បាប់តែ2ម៉ាត់ហ្នឹងផ្សព្វផ្សាយច្បាប់ហើយនឹងអនុវត្តច្បាប់ដោយគ្មានរើសអើងណាគ្មានបែងចែកហ្នឹងច្បាស់ណាស់ព្រោះតែកាលណាយើងធូរលុងហើយទៅហើយធ្វើម៉េចឲ្យដល់ដាច់ឆ្នាំ2020នោះអ្នកស្លាប់គឺស្របតាមស្របតាមសន្ទុះដែលអង្គការសហជាតិចង់បានណាចង់បានឥឡូវ2018កន្លងទៅអ្នកស្លាប់1700
ថយតែម្នាក់នេះបើប្រៀបធៀប2017ថយបានម្នាក់មួយឆ្នាំថយបានម្នាក់តែអ្នករបួសថយបានជាង4000អញ្ចឹងវាល្អដែរពី4អ្នករបួសខ្លះក៏ពិការមួយជីវិតអញ្ចឹងទៅតែឥឡូវនេះចម្លែកក្នុងខែ2នេះខែ2ហ្នឹងបើប្រៀបធៀបនឹងខែ1វាកើនដល់ទៅ36អ្នក36ណាប្រហែលមកថាមួយថ្ងៃកើនមួយជាងបាត់ហើយថ្ងៃកើនជាងមួយថ្ងៃកើនជាងមួយហើយខែហ្នឹងទៅ28ថ្ងៃនោះហើយហ្នឹងថ្ងៃថ្ងៃមួយនេះចឹងវាល្មិចបានយល់ចឹងការចូលឆ្នាំចិននោះអស់មកកណោទៅហើយក្រោយចូលឆ្នាំចិនហើយយើងថាវាធូរវាមិនធូរវានៅបន្តហើយកើនចឹងមិនថាវារឿងមូលហេតុអីមិនមែនកំពុងសោមទេនឹងបោសរុបទូទាំងទេចឹងយើងបន្តខំអានឹងតទៅទៀតហើយពីនេះឲ្យមានការចូលរួមការប៉ះដែរយើងគិតអញ្ចឹងយើងក៏ត្រូវគិតមកជ្រុងទៀតថាកំណើនយានយន្តកំណើនយានយន្តវាច្រើនដែរហើយកំណើនអ្នកបើកបរវាច្រើនហើយយានយន្តវាច្រើនហើយផ្លូវគមនាគមន៍របស់យើងក៏យើងអាចបានពង្រីកតន់វានៅតែតូចអញ្ចឹងវាមានមែនប៉ុន្តែវាតូចឧទាហរណ៍ផ្លូវលេខ4អញ្ចឹងយើងមានតន់បានពង្រីកវាណានេះហើយជាបញ្ហាអញ្ចឹងគឺថាខ្ញុំសំណូមពរ2ទី1គឺថាអបរំផ្សព្វផ្សាយបញ្ជ្រាបតទៅទៀតហើយនឹងយល់រួមគឺថាក្រុមការងារសហជីវិតរបស់យើងក៏ដូចជារដ្ឋបាលនៅនឹងកន្លែងគឺរួមគ្នាធ្វើបន្តទៀតផ្សព្វផ្សាយនឹងគាត់យល់ផ្សព្វផ្សាយយល់ពីច្បាប់ចរាចរណ៍ចំណុចដែលសំខាន់ខ្លាំងហ្នឹងមិនមែនយកច្បាប់ទាំងអស់ទៅផ្សាយទេចំណុចសំខាន់សំខាន់ទៅបញ្យល់គាត់ហើយទី2អនុវត្តច្បាប់បានន័យថាខុសគឺខុសបាទខុសគឺខុសចំណុចចុងក្រោយគឺបញ្ហាចេះមែនចុងក្រោយទេនៅមួយទៀតនៅទី7ហើយមិញហ្នឹងទី6ឥឡូវដល់ទី7ហើយអត់ទី8ទី8របៀបបោះធ្វើការងារចង់និយាយតិចពីបោះធ្វើការងារនេះខ្ញុំចង់បញ្ជាក់អញ្ចឹងទេបញ្ជាក់ថាម្នាក់ម្នាក់យើងសត្វមានទូនីតិជាមន្ត្រីមុខងារសាធារណៈផងហើយជួនអីជាសមាជិកគណៈបកអានឹងគឺអត់ខុសច្បាប់ទេមិនខុសច្បាប់ទេប៉ុន្តែពេលវេលាដើម្បីធ្វើសកម្មភាពបើសិនយើងមិនយល់អាចនឹងខុសនេះខ្ញុំនឹងថាយើងជាពលរដ្ឋម្នាក់ជាប្រជាជនកម្ពុជាជាប្រជាជនខ្មែរម្នាក់យើងមានសិទ្ធិសេរីភាពក្នុងការធ្វើសកម្មភាពនយោបាយទោះបីតែយើងក្នុងពេលនឹងជាមន្ត្រីរាជការក៏ដោយមន្ត្រីរាជការគឺចង់ថាមន្ត្រីរាជការមុខនាយសាធារណៈដែលមានឋានៈចាប់ពីអគ្គនាយកចុះអញ្ចឹងត្រូវបែងចែកបែងចែកពេលវេលាគឺក្នុងច្បាប់យើងគេហាម
មិនអោយមន្ត្រីរាជការនេះមុខងារសាធារណៈនឹងយកពេលម៉ោងធ្វើការរត់ទៅធ្វើការងារគណៈបកនយោបាយទេអានឹងច្បាស់ណាស់ទាំងមន្ត្រីរាជការស៊ីវិលទាំងកងយុទ្ធពលខេមរៈភូមិន្ទកងរាជវុធហត្ថនគរបាលជាតិឬក៏អាចថាដល់មន្ត្រីតុលាការថែមទៀតពោះច្បាប់គេនិយាយដូចគ្នាអញ្ចឹងមិនមែនថាយើងហាមមន្ត្រីតុលាការមិនអោយចូលគណៈបកនយោបាយឬក៏ថាធ្វើនយោបាយទេមិនមែនទេគឺគេអនុញ្ញាតពលរដ្ឋពលរដ្ឋអញ្ចឹងទេវាខុសពីគោលការណ៍សិទ្ធិមនុស្សនោះប៉ុន្តែគេហាមកុំអោយយកពេលម៉ោងក្រៅធ្វើការពេលម៉ោងធ្វើការនេះទៅធ្វើការងារនយោបាយចឹងបានជាយើងឥឡូវនេះយើងខំរៀបចំតែយឺតយ៉ាវដោយសារសហការីរបស់ខ្ញុំទេប៉ុន្តែឥឡូវបានចេញផុតទៅក្រុមការងារស្ម័គ្រចិត្តនេះដល់គាត់ការឡើងដែរណាខ្ញុំរៀបចំក្រុមការងារស្ម័គ្រចិត្តនឹងឡើងវិញបាទជាឡើងវិញហើយយើងក្រុមការងារស្ម័គ្រចិត្តគឺមន្ត្រីយើងនេះមន្ត្រីយើងដែលមុខងារសាធារណៈនេះក្នុងពេលបំពេញការងារគាត់អាចទៅធ្វើការនៅនឹងមូលដ្ឋានបានណាវាអត់ខុសទេវាអត់ខុសទេពីព្រោះអីពីព្រោះគាត់ទៅក្នុងនាមជាមន្ត្រីរាជការអមាខាងកសិកម្មទៅមើលគឺថាប្រជាជនសំណូមពរបញ្ហាតំណាំរបស់គាត់នឹងវាមានជំងឺយ៉ាងនេះយ៉ាងនោះអស់ហើយចឹងទៅឬក៏បលាយខាងធនធានទឹកទៅដល់វិគោកឬមួយអីចឹងបាទនឹងអត់ខុសទេបលិសទៅធ្វើការរឿងសន្តិសុខនៅនឹងមូលដ្ឋានចឹងទៅវាអត់ខុសទេបាទចឹងបានយើងខំរៀបចំក្រុមការងារសហជាតិនេះទៅពេលណាក៏បានដែរតែឯកឋានក៏បានដែរមជ្ឈបាយប្រើប្រាស់ក៏បានដែរប៉ុន្តែបើយើងចង់ធ្វើការងារបាក់អត់បានទេពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រអត់បានទេមានថ្ងៃសៅរ៍និងថ្ងៃអាទិត្យទេធ្វើបាននេះមួយទី2នៅនេះអត់អីទេប្រធានបកជាប្រធានក្រុមប្រឹក្សាអត់បញ្ហាទេជាក្រុមប្រឹក្សាគឺជាអ្នកនយោបាយដល់អភិបាលខេត្តជាមន្ត្រីមុខងារសាធារណៈទេតែគាត់ដល់អាយុ60គេឲ្យចូលនិវត្តន៍បានគាត់ខ្លាយទៅជាមន្ត្រីនយោបាយសុខសាន្តបាទគាត់ចង់ទៅធ្វើការនយោបាយពេលណាក៏បានប៉ុន្តែក្នុងពេលបើសិនជាណោះអស់លោកនៅតាមស្រុកខេត្តអត់អីទេវាច្បាស់ហើយយុនមីនជាអភិបាលតែមិនមែនជាប្រធានបកដែរប៉ុន្តែគាត់ក៏ជាអនុប្រធានបកណាគាត់នោះក៏ត្រូវជាអនុប្រធានបកចឹងពេលធ្វើការត្រូវតែបែងចែកភារកិច្ចនឹងទូនីតិទាំងពីរនេះឲ្យច្បាស់ឲ្យច្បាស់កាលណាគាត់ធ្វើការក្នុងនាមរដ្ឋបាលខេត្តគាត់ត្រូវតែបម្រើប្រជាពលរដ្ឋទាំងអស់នៅក្នុងខេត្តរបស់នោះដោយមិនរើសអើងដោយមិនបែងចែកនេះច្បាស់ហើយដោះស្រាយដំណោះដីទីដោះស្រាយទាំងអស់គឺត្រូវទៅតាមគោលការណ៍ត
តែបើថ្ងៃសៅរ៍ថ្ងៃអាទិត្យគាត់ទៅធ្វើការខាងប៉ាអានឹងគាត់គិតពីរឿងសមាជិកប៉ារបស់គាត់ឯជាមហ៊ីមអត់អីទេគាត់ទៅធ្វើការប៉ាថ្ងៃណាក៏បានដែរធ្វើការរត់គាត់ប្រធានក្រុមប្រសាសម្រាប់អីទៅគឺដើម្បីផលប្រយោជន៍ប្រជាពលរដ្ឋនៅក្នុងខេត្តហ្នឹងហើយមិនមែនដើម្បីតែគណៈបកខ្លួននេះប៉ុន្តែចង់និយាយថាគាត់ជាអ្នកដែលចូលនិវត្តទៅហើយអញ្ចឹងអត់បញ្ហាទេគាត់ទៅធ្វើការនយោបាយនៅថ្ងៃសៅរ៍មិនមែនថ្ងៃសៅរ៍ថ្ងៃអាទិត្យក៏បានដែរក៏បានអញ្ចឹងហើយសូមឲ្យបែងចែកបញ្ហានេះច្បាស់របៀបបបធ្វើការងាររបស់យើងការប៉ះទៅតំណាក់តំណងរវាងរដ្ឋបាលក្នុងរដ្ឋបាលបានន័យថាក្រមបក្សានិងគណៈអភិបាលមាននាយករដ្ឋបាលផ្លាខេតនឹងជាអ្នកជួយសំខាន់ណាស់ដំណាក់ដំណងនឹងគឺថាយើងពង្រឹងរបៀបបបធ្វើការងារឲ្យបានល្អទៅវាជួយដល់ការពង្រឹងការសាមគ្គីឯកភាពគ្នាក្នុងការដឹកនាំការដឹកនាំបញ្ហាមួយទៀតតកតងនឹងរឿងភាពរាំងស្ងួតឥឡូវនេះវាចម្លែកមែនតែនពីពោះទឹកនៅអាងពីងពួយខ្ញុំទៅបាត់ដបងសួរម្សិលមិញថាជាធម្មតានៅខែហ្នឹងទឹកតម្កល់ហ្នឹងមានជិត10លានម៉ែត្រគីបប៉ុន្តែមកដល់ឥឡូវនេះខែ2ថ្ងៃ28គឺនៅសល់ប្រមាណជាង1លានម៉ែត្រគីបទេដូច្នេះវាហួតអស់អញ្ចឹងហើយបញ្ហានេះជាបញ្ហាមួយធំហ่ะហើយម្សិលមិញនេះខ្ញុំទទួលបានពីក្រុមហ៊ុនមួយគាត់ទទួលបានព័ត៌មានពីប្រជាជននៅកំពង់ធំដូចជា20ឃុំមិនដឹងទេអត់ទឹកប្រើហ្មងអញ្ចឹងគាត់សុំអនុញ្ញាតខ្ញុំទៅយកទឹកទៅចែកខ្ញុំថាខ្ញុំមានខុសអីគាត់គាត់ទៅឲ្យសោះអត់ខុសទេហើយយកឡានទៅដឹកទឹកដាក់ពីងជូនគាត់ខ្ញុំថាត្រូវរឹតទៅត្រូវទៀតព្រោះគាត់យកដាក់ចែកទឹកសុទ្ធទឹកដបណាដែលគាត់ផលិតហ្នឹងហើយបន្តមកទៀតយកឡានទៅដឹកទឹកពីកន្លែងណាដែលមានទឹកនោះយកទៅដាក់ពីងគាត់នឹងរត់ទៅត្រូវហើយក៏បានតាក់តងជាមួយយវាយខេត្តមេទៅប្រហែលថ្ងៃហ្នឹងឬស្អែកហ្នឹងគេទៅអញ្ចឹងយើងក៏ដូចគ្នាដែរយើងក៏ត្រូវមើលដែរទៅមើលបើមានករណីនេះត្រូវដោះស្រាយបន្ទាន់ចុងក្រោយមានបញ្ហាយ៉ាងទេដោយសារខ្ញុំជាប្រធានគណៈកម្មការជាតិជំរឿនប្រជាពលរដ្ឋជំរឿនប្រជាជនលើកនេះជាលើកទី3ហើយបន្ទាប់ពីបោះឆ្នោត1993មកយើងធ្វើជំរឿនលើកទី3តាមត្រូវយើងត្រូវធ្វើពីឆ្នាំ2013ប៉ុន្តែដោយសារពេលនោះបោះឆ្នោតទៅយើងក៏លើកពេលមក2019នេះហើយចាប់ផ្ដើមនៅថ្ងៃ3ធម្មតាឬម៉ោង0ម៉ោង0ថ្ងៃ3នឹងរហូតដល់ថ្ងៃ10
រយៈពេល10ថ្ងៃអត់13រហូតដល់ថ្ងៃ13ចឹងហើយសូមឲ្យមានការគ្រប់គ្រងពីមន្ត្រីរាជការរបស់យើងទាំងអស់ហើយក៏ដូចជាបងប្អូនប្រជាពលរដ្ឋដើម្បីនឹងសហការជាមួយនឹងមន្ត្រីសម្ភារមន្ត្រីជំរឿនតែគេនឹងចុះទៅដល់គេឋានរបស់ពួកគាត់ហើយសូមមេត្តាគាត់ត្រៀមដើម្បីនឹងឆ្លើយនេះគឺជាការរួមចំណែកដើម្បីនឹងអភិវឌ្ឍស្រុកទេសយើងពីព្រោះថាព័ត៌មានទិន្នន័យទាំងឡាយដែលស្រង់យកមកនេះគឺយើងវិភាគទៅឃើញច្រើនផ្នែកណាច្រើនផ្នែកច្រើនយ៉ាងណាហើយផ្អែកលើអានោះហើយបានយើងយកមកធ្វើផែនការជាតិរបស់យើងផែនការអភិវឌ្ឍជាតិរបស់យើងផែនការរយៈពេលខ្លីរយៈពេលមធ្យមរយៈពេលវែងយើងផ្អែកលើទិន្នន័យទាំងឡាយដែលយើងស្រង់បាននោះហើយចឹងហើយសូមអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋនៅទូទាំងប្រទេសជាតិកម្ពុជាសូមមេត្តាត្រៀមខ្លួននឹងចូលរួមនៅថ្ងៃ3:00បានន័យថាចាប់ពីក្រោយម៉ោង 2:10 ថ្ងៃ2អញ្ចឹងណាម៉ោង 2:10 យប់ថ្ងៃ2ហើយចូលថ្ងៃ3ហ្នឹងគឺគេចាប់ដើមជំរឿនវាគេមិនមែនទៅទាំងយប់ហ្នឹងទេក៏ប៉ុន្តែគាត់ថាព្រលឹមឡើងគេទៅហើយហើយរហូតដល់ថ្ងៃ13បានបញ្ចប់ម្នឹងរហូតបានចេញព័ត៌មានមកដំបូងដែលយើងចង់ដឹងដល់អ្នកនេះថាអេប្រជាជនខ្មែរយើងមានប្រមាណលានអ្នកណាប្រមាណលានអ្នកអាហ្នឹងគឺថាឥឡូវយើងថា6-10 លាននិយាយទាំងអស់គ្នាអញ្ចឹងប៉ុន្តែអត់មានមូលដ្ឋានអីទេអាហ្នឹងយើងស្មានទេតែមើលតួលេខនោះចេញមកបានយើងដឹងជាក់លាក់ការពីនេះថែមមួយទៀតចោះរឿងអន្តរប្រវេសមិញអន្តរប្រវេសជារួមទេសចរផងទៅបើរឿងអន្តរប្រវេសនេះយើងបន្តធ្វើតាមគោលការណ៍ដែលមានស្រាប់ទេស្រាប់បានន័យថាជំរឿនអាជំរឿនយើងធ្វើហើយប៉ុន្តែរឿងដកហូតឯកសារមិនប្រកបដីមិនអីនេះអាហ្នឹងគឺត្រូវបន្តធ្វើចប់បាទធ្វើចប់ព្រោះខ្ញុំបានសុំពន្យា6ខែប្រសាណវាននឹង6ខែទៀតអញ្ចឹងមិនន័យថាតដល់ថ្ងៃ31ខែមិថុនា2019នឹងចប់ហើយជំរឿនជនបរទេសនឹងចប់ត្រឹមហ្នឹងអត់មានពន្យាទៀតទេបានន័យថាអ្នកណាមិនមកបង្ហាញខ្លួនអ្នកណាមិនប្រកល់ឯកសារមិនប្រកបដីមកគឺនៅពេលនឹងចប់អត់មានទទួលទៀតទេអញ្ចឹងអន្តរវេខុសច្បាប់នៅតែខុសច្បាប់អញ្ចឹងបាទអញ្ចឹងគឺថាសូមឲ្យសមាគមយើងពាក់ព័ន្ធដែលដឹកនាំដោយអគ្គនាយកដ្ឋានអន្តរវេដើម្បីនឹងធ្វើការងារនេះឲ្យចប់សពគ្រប់ទៅតាមពេលវេលាដែលដាក់អសនវត្តចុងក្រោយគឺពន្យាដល់ថ្ងៃ31ខែ6 2019អរគុណណាស់ជាមួយនឹងការយកចិត្តស្ដាប់ហើយយកចិត្តដាក់ស្ដាប់របស់ឯកឧត្តមលោកសុធាអរលោកស្រីទាំងអស់ហើយជាមួយនឹងការប្រកាសបិទសន្និបាតនៅពេលនេះខ្ញុំសូមជូនពរដល់គណៈអធិបតីឯកឧត្តមលោកសុធាលោកស្រីទាំងអស់សូមជួបប្រទះនៅសេចក្តីសុខសេចក្តីចម្រើននិងពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈ8នេះឡើយសូមអរគុណ